គេផ្ញើវីដេអូ live ខ្ញុំក៏ចូលទៅមើលខ្ញុំចូលទៅមើលទៅស្ដាប់នៅចំណុចខ្លះដែលសេងសេរីគាត់និយាយខ្ញុំចាប់អារម្មណ៍ចំណុចមួយចំណុចមួយនោះគឺពាក់ព័ន្ធជាមួយនឹងគាត់ថាធុងបាសដែលគេដកចេញពីតំបន់ណែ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 ព្រៃច័ន្ទហ្នឹងឬក៏ភូមិជោគជ័យហ្នឹងគឺដោយសារតែគណៈបកប្រឆាំងរបស់ថៃបើកុំតែមានគណៈបកប្រឆាំងថៃហ្នឹងណាប្រជាជនព្រៃដើមច័ន្ទបងប្អូនដែលនៅព្រៃច័ន្ទហ្នឹងគឺអាចនៅថ្លង់រហូតអញ្ចឹងគួរតែអរគុណគណៈបកប្រជាជនថៃទៅណាសេងសេរីនិយាយអញ្ចឹងខ្ញុំទ្រាំនឹងសម្ដីសេងសេរីនឹងអត់បានខ្ញុំក៏ខមមិនថាគណៈកម្មការសិទ្ធិមនុស្សខ្មែរយើងខំប្តឹងទៅអង្គការសហប្រជាជាតិរហូតដល់អង្គការសហប្រជាជាតិគេប្រតិកម្មរហូតដល់ក្រោយមកបានមានតំណាងរាស្ត្រតំណាងព្រឹទ្ធសភារបស់សៀមចេញមកបញ្ជាក់ថាគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានប្តឹងរឿងហ្នឹងហើយវាខុសច្បាប់ក្រោយមកក៏មានគណៈបកប្រជាជនថៃហ្នឹងក៏ចេញមកប្រតិកម្មពាក់ព័ន្ធរឿងអាជន់បលាំងអាក្រមបលាំងនឹងស្អីទៅក៏វាដកថយទៅចឹងខ្ញុំចង់សួរសេងសេរីថាតើសេងសេរីយកអ្វីមកនិយាយហេតុអីបានជាយើងអត់លើកតម្កើងខ្មែរយើងអ្នកដាក់ពាក្យប្តឹងភ្លាមហ្នឹងណាខ្មែរយើងអ្នកដាក់ពាក្យប្តឹងទៅឧត្តមស្នងការទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅតំបន់អាស៊ីយើងអំពីការរំលោភបំពានទៅលើសិទ្ធិរស់នៅនិងពាក់ព័ន្ធជាមួយនឹងច្បាប់តម្លង់គេតម្លង់ឯងហ្នឹងអាម៉េចបានជាថាត្រូវឲ្យយើងឲ្យខ្មែរឲ្យបងប្អូនប្រជាជននៅភូមិព្រៃច័ន្ទហ្នឹងត្រូវអរគុណអាគណៈបកប្រឆាំងសៀមណែសេងសេរីឯងឈ្មោះជាបណ្ឌិតហើយឈ្មោះថាជាអ្នកវិភាគគួរតែនិយាយឲ្យវាមានតក្កវិជ្ជាផងកុំចេះតែនិយាយឈួតជ្រូកឆ្វេងនិយមកុំចេះតែនិយាយទៅតាមសំអប់ឬក៏ល្ងងឬក៏និយាយតាមល្ងងខ្ញុំថាអាចជារឿងល្ងងច្រើនជាងវាមិនមែនជារឿងដែលចេះដឹងទេកាលណាយើងនិយាយចឹងមិនមែនជារឿងចេះដឹងទេយើងត្រូវដឹងភ្លាមនោះគណៈកម្មការសិទ្ធិមនុស្សលោកកែវរ៉ាមីបានដាក់ពាក្យប្តឹងភ្លាមគ្រាន់តែវាចាក់2ថ្ងៃ1ថ្ងៃ2ថ្ងៃហ្នឹងលោកកែវរ៉ាមីដាក់ពាក្យប្តឹងក្រោយមកបានមានតំណាងរាស្ត្រគេហ្នឹងគេចេញមកការពារថៃស្រុកគេក្រោយមកបានអាគណៈបកប្រជាជនថៃហ្នឹងវាចេញមកតាមដានអារឿងអាក្រមបលាំងហ្នឹងហើយអាម៉េចបានជាឲ្យប្រជាជនខ្មែរត្រូវទៅអរគុណពួកអាគណៈបកប្រឆាំងនៅស្រុកសៀមនិយាយមកដូចឈួតចេះតែខំប្រឹងនិយាយដែរនិយាយយក like យក share ពីពួកប្រឆាំងមែននោះហេសេងសេរីខ្ញុំប្រាប់បងឯងឈ្មោះបណ្ឌិតកុំគ្រាន់តែដើម្បី like share គ្រាន់តែដើម្បីចង់បានគេគាំទ្រចេះតែប្រឌិតព័ត៌មានចេះតែបំផ្លើសនិងបំភ្លៃព័ត៌មានបងឯងនិយាយតែតាមការពិតទៅមិនខ្វះទេអ្នកគាំទ្រនោះក្រៅតែពីពួកអឥតប្រយោជន៍ក្រៅប្រទេសប្រមាណដណ្ដប់ក្បាលនោះឲ្យតែបងឯងនិយាយការពិតទោះជាបងឯងរិះគន់ក៏ដោយក៏គេគាំទ្រដែរខាងគណៈបកប្រជាជនក៏គេគាំទ្របងឯងដែរឲ្យតែបងឯងនិយាយការពិតតែបើបងឯងនិយាយដើម្បីត្រផ្លោកដើម្បីត្រពងអ្នកប្រឆាំងដើម្បីចង់បាន like ចង់បាន share ពីអ្នកប្រឆាំងណាទោះជាបងឯងទៅកន្លែងណាក៏គេមិនគាំទ្រដែរគេហៅថាអានឹងគេហៅក្រុមពួកអាប្អូនអ្នកទេពគេហៅថាក្រុមពួកអាកថោចល័តអានឹងទៅនេះដាក់កថោឲ្យគេនោមដាក់ក្បាលឲ្យគេនោមដាក់ទៅខាងនោះអោនក្បាលឲ្យគេនោមដាក់មកខាងនេះអោនក្បាលឲ្យគេនោមដាក់អានឹងគេហៅវងអាកថោចល័តគឺមានន័យថាទៅកន្លែងណាក៏គេនោមដាក់ដែរបាទគេនោមដាក់ដែរចង់ធ្វើអញ្ចឹងមែនណាចង់ធ្វើអាមនុស្សកថោចល័តមែនហើយក៏ចង់ម៉េចអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់បងឯងថា និយាយធ្វើម៉េចឲ្យសមជាផ្លាស់បណ្ឌិតកុំឲ្យមានឈ្មោះបណ្ឌិត តែកំណត់អន់ជាងកថាឈ្មោះជាបណ្ឌិតកំណត់អន់ជាងគោជាងកបីទៅទៀតនោះអានឹងអញ្ចឹងសូមឲ្យពិចារណាមុននឹងនិយាយគ្មានទេរឿងកម្ពុជាខ្មែរទៅអរគុណអាចោឆ្លៀនពៀននោះបើគ្មានការប្រឹងប្រែងពីរាជរដ្ឋាភិបាលនិងប្រឹងប្រែងអំពីស្ថាប័នពាក់ព័ន្ធនិងការតស៊ូរបស់បងប្អូនប្រជាពលរដ្ឋទេណាខ្ញុំប្រាប់អាពួកនឹងស្មានដល់ដកថយវាមិនដកថយទេ ហើយតំណាងរាស្ត្រព្រឹទ្ធសភាក៏ដូចជារដ្ឋសភារបស់សៀមបងឌីណាបងសច្ចៈទឹកហើយនឹងបងចិន្តាមាសបងសុកយូនអានឹងដោយសារវាខ្លាចប្រទេសវាអាប់អោនបានវាចេញមកការពារប្រទេសវាតាវាមិនមែនចេញមកការពារប្រជាជនយើងទេបើវាចេះការពារប្រជាជនយើងនេះវាប្រតិកម្មវាបន្ទោសអាជក់អាក្រមបលាំងនឹងជាមួយនឹងអាកងទ័ពសៀមនឹងតាំងពីយើងមិនទាន់ប្តឹងវាម៉េះតាំងពីយើងមិនទាន់ប្តឹងវាម៉េះបើវាគិតដល់សវត្ថភាពនិងសុខទុក្ខរបស់ប្រជាពលរដ្ឋយើង នៅតាមព្រំដែននឹងមែននោះអានឹងបងឯងត្រូវយល់ណាបងឯងត្រូវយល់ផងកុំនិយាយផ្ដេសផ្ដាស់ពីវាពីកាលហើយអាចរិកឌៀមដាមនៅក្នុងពេលដែលប្រទេសកំពុងតែប្រឈមនឹងបញ្ហានឹងលមមបញ្ចប់ទៅអាវប្បធម៌នឹងនោះបើពួកជនល្ងងខ្លៅពួកជនឥតប្រយោជន៍តាមប្រព័ន្ធសង្គមបងគង់វ៉ាន់ខ្ញុំមិនថាទេប៉ុន្តែខ្លួនឯងជាបណ្ឌិតខ្លួនឯងជាអាចក្លាយទៅជាសាស្ត្រាចារ្យនាំយុវជនចំនួនក្រោយទៅរកភាពត្រឹមត្រូវនិយាយរឿងត្រឹមត្រូវនិយាយអ្វីត្រឹមត្រូវទោះជារិះគន់ក៏ដោយខ្ញុំអត់មានតបតទេខ្ញុំមិនខ្វល់តបតទេឲ្យតែបងឯងរិះគន់ត្រូវ មិនមែនដោយសារទេបងឯងមិនគាំទ្ររដ្ឋាភិបាលឧបមាតែខ្ញុំគាំទ្ររដ្ឋាភិបាលបងឯងរិះគន់រដ្ឋាភិបាលអាចចំណុចរដ្ឋាភិបាលធ្វើមិនត្រូវឯងខ្ញុំចេះតែទៅបចោបងឯងចេះតែទៅស្ដីឲ្យបងឯងអត់ទេចំណុចណាដែលបងឯងរិះគន់ទៅរដ្ឋាភិបាលធ្វើមិនត្រឹមត្រូវខ្ញុំក៏មិនអាចទៅរិះគន់បងឯងបានទេពីព្រោះរដ្ឋាភិបាលមួយវាមិនដែលធ្វើត្រូវទាំងអស់ទេមែនទេមិនថារដ្ឋាភិបាលណារដ្ឋាភិបាលណាទេប្រទេសណាជាប្រទេសណាទេណាជាពិសេសប្រទេសប្រជាធិបតេយ្យនឹងតែមកគ្រាន់តែនិយាយខុសមកបន្តិចអូនាំគ្នាធ្វើបាតកម្មអានឹងសិទ្ធនាំគ្នាធ្វើបាតកម្មប្រឆាំងគ្រាន់តែសេដ្ឋកិច្ចធ្លាក់បន្តិចនាំគ្នាធ្វើបាតកម្មប្រឆាំងអញ្ចឹងរីកចម្រើនរាប់សិបឆ្នាំមកអាលំអាលាយនៅចុងក្រោយនឹងឯងណាកសាងសេដ្ឋកិច្ចប្រទេសមួយកសាងសេដ្ឋកិច្ចខ្លាំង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 ដល់ខុសតែមួយម៉ាត់ទេដឹកនាំខុសត្រូវគ្នាប្រាក់1ដុល្លារធ្វើឲ្យសេដ្ឋកិច្ចនឹងធ្លាក់ចុះ1ដុល្លារនាំគ្នាធ្វើបាតកម្មកំទេចប្រទេសខ្លួនឯងបំផ្លាញប្រទេសខ្លួនឯងអាហ្នឹងចរិតពួកប្រជាធិបតេយ្យហើយតម្រាំបើកសាងបានវិញនៅខឿនប្រជាធិបតេយ្យតម្រាំបើកសាងវិញនៅធនធានសេដ្ឋកិច្ចវាត្រូវការពេលវេលាយូរអង្វែងតទៅទៀតណា អាហ្នឹងគឺជារឿងដែលខ្ញុំចង់ប្រាប់ទៅបងប្អូនថាពេលខ្លះចរន្តប្រជាធិបតេយ្យនិងប្រព័ន្ធប្រជាធិបតេយ្យវាមិនមែនប្រកាសថាល្អ100%ត្រឹមត្រូវ100%ទេយល់ទេបងប្អូនអាហ្នឹងអញ្ចឹងណាអាហ្នឹងគ្រាន់តែឆ្លៀតឱកាសហ្នឹងឆ្លើយតបទៅសេងសេរីហើយសេងសេរីចេះតែនិយាយឌៀមដាមបកែណាអាឌៀមដាមនឹងរៀនតាមបងបុតរៀនតាមបងបុតខ្ញុំសួរបងឯងបានអីមកវិញធ្វើអញ្ចឹងបានអីមកវិញបងឯងឌៀមដាមឲ្យសម្ដេចដេជោបងឯងឌៀមដាមឲ្យសម្ដេចធិបតីម៉ាណែតខ្ញុំសួរការតស៊ូបងឯងនឹងបានអីមកវិញខ្ញុំសួរមើលបានអីមកវិញអាវប្បធម៌ឌៀមដាមអាវប្បធម៌បចែកបចើអាវប្បធម៌បឆេះបឈឺអាវប្បធម៌អស់ហ្នឹងបងឯងធ្វើប្រហែលដណ្ដប់ឆ្នាំហើយបងឯងមើលសួរតើបានលទ្ធផលទេអត់បានលទ្ធផលទេក្រៅពីបាក់កតុយរត់ចោលស្រុកបានអីហ៎ល្មមបដូរទស្សនកម្មហើយ។ ល្មមបដូរខួរក្បាលហើយបដូរខួរក្បាលគិតបើដើរច្រកនឹងទៅវាមិនមានប្រយោជន៍ដូរច្រកសម្រាប់ដើរដូរផ្លូវសម្រាប់ដើរដូរទស្សនៈសម្រាប់ដើរដូរគោលនយោបាយសម្រាប់ដើរដូរកម្មវិធីសម្រាប់ដើរណាអាហ្នឹងលោកឯងត្រូវយល់អញ្ចឹងក្នុងនាមលោកឯងជាបណ្ឌិតណាត្រូវយល់អញ្ចឹងហើយមួយថ្ងៃមួយថ្ងៃនាំគ្នាអង្គុយតែតិចទៀនជាពិសេសអាពេលដែលកំពុងតែសៀមឆ្លៀនពៀនហ្នឹងខ្ញុំហាមដាច់ខាតសម្រាប់ខ្ញុំមិត្តភក្តិខ្ញុំបងប្អូនខ្ញុំអ្នករាប់អានខ្ញុំថាអញ្ចេះខ្ញុំមិនហាមឃាត់ប្រឆាំងរវាងខ្មែរនិងខ្មែរនៅក្នុងការបោះឆ្នោតទេឲ្យតែប្រឆាំងត្រឹមត្រូវខ្ញុំមិនហាមឃាត់ទេជំរុញឲ្យមានប្រជាធិបតេយ្យខ្ញុំមិនហាមឃាត់ទេជំរុញឲ្យមានបាទអរគុណចិន្តាបងសុកយន្តបងអាជួនជំរុញឲ្យមានសេរីភាពខ្ញុំអត់ហាមឃាត់ទេប៉ុន្តែស្របតាមច្បាប់កុំធ្វើតាមបែបអាណាធិបតេយ្យខ្ញុំអត់ហាមឃាត់ទេហើយខ្ញុំក៏មិនខ្ចីតបតមិនខ្ចីរិះគន់ទេត្រឡប់ទៅវិញទេតែយើងមានបានធ្វើអញ្ចឹងណាបងអូនភិនសដាសង្គមនិងនយោបាយនៅវត្តបងនៅវត្តណាផ្ទុយទៅវិញគេមិនធ្វើអញ្ចឹងណាមួយថ្ងៃមួយថ្ងៃហ្នឹងធ្វើនយោបាយចង់តែកំទេចគេចង់តែបំផ្លាញគេហើយអាច្រកហ្នឹងអាច្រកហ្នឹងទៅវាអត់រួចយើងមិនអត់មាន skill អត់មានអីទេប៉ុន្តែកម្លាំងយើងវាខ្សោយយើងត្រូវដឹងថាសុំទោសយើងត្រូវដឹងថាបើកម្លាំងយើងអន់ហើយយើងចង់ទៅផ្ដួលគេអ្នកខ្លាំងហើយយើងទៅផ្ដួលមិនកើតបើកម្លាំងយើងអន់យើងមិនក៏មិនចេះមិនរៀបចំក្បួនណាកំហៀកបងកំហៀកមិនក៏មិនរៀបចំក្បួនបើកម្លាំងយើងខ្សោយមិនក៏យើងមិនរៀបចំក្បួនសារថ្មីហើយមួយថ្ងៃមួយថ្ងៃហ្នឹងកម្លាំងខ្លួនឯងហ្នឹងធ្វើអីមិនចេញទេខ្លួនឯងហ្នឹងប្រត់ប្រាស់បាសកតុយរត់ចោលស្រុកប៉ុន្តែសិតតែគេហ្នឹងអត់ការពារស្រុកទេហើយខ្លួនឯងហ្នឹងរត់ចោលស្រុកបាត់ហើយមកតាំងខ្លួននៅក្រៅប្រទេសនេះដែលនៅឆ្ងាយពីដីរាប់ម៉ឺនគីឡូនេះថាខ្លួនគឺជាអ្នកការពារស្រុកមានអាណាឈួតដោយពួកលោកឯងហ្នឹងបាទ។